លោកគ្រូម្នាក់បានចោទសំណួរទៅកាន់កូនសិស្សរបស់គាត់ម្នាក់ថាតើថ្ងៃអនាគតកូនចង់ប្រកបរបរអ្វីដែរបាទកូនសិស្សរូបនោះបានឆ្លើយតបទៅកាន់សំណួររបស់លោកគ្រូដោយពុំចាំបាច់ប្រើពេលគិតយូរថាបាទលោកគ្រូគឺខ្ញុំចង់ក្លាយទៅជាអ្នកជំនួញដ៏ធំម្នាក់ដូចជាលោកពុករបស់ខ្ញុំដែរបាទបន្ទាប់មកលោកគ្រូក៏បានបន្តសំណួរទៅកាន់កូនសិស្សរបស់គាត់ទៅទៀតថា តាមុខរបស់អ្វីដែលកូនចង់ជិះវាងបំផុតនោះបាទកូនសិស្សរូបនោះក៏បានឆ្លើយតបទៅកាន់សំណួររបស់លោកគ្រូដោយពុំមានភាពស្ទាក់ស្ទើរថាគឺមុខរបស់ជាគ្រូបង្រៀនលោកពុករបស់ខ្ញុំហាមផ្ដាច់មិនឲ្យខ្ញុំធ្វើជាគ្រូបង្រៀនជាដាច់ខាតបាទលោកគ្រូចំណាស់ញញឹមបន្តិចបាទទើបចោទសួរបន្តទៅកាន់កូនសិស្សរបស់គាត់ថាហេតុអ្វីទៅ បាទលោកគ្រូលោកពុកខ្ញុំប្រាប់ថាធ្វើជាគ្រូបង្រៀនគឺក្រអស់មួយជីវិតលោកគ្រូចំណាស់រូបនេះបាទញញឹមរៀងស្រាលបន្តិចទើបចោទសំណួរបន្តទៅកាន់កូនសិស្សរបស់គាត់ទៀតថាតើកូនអង្គទេហេតុអ្វីបានជាគ្រូបង្រៀនក្របាទលោកគ្រូគឺដោយសារតែប្រាក់ខែតិចមែនទេលោកគ្រូចំណាស់ញញឹមរៀងស្រាលក្នុងទឹកមុខបង្កប់ទៅដោយមោទកភាព ត្រឹមត្រូវហើយកូនជីវិតជាគ្រូបង្រៀនដូចជាពួកពុកនេះក្រហើយនៅឡើយឆ្លៀតចែកដើមទុនទៅឲ្យកូនកូនជាច្រើនរបស់ពុកបានចេញទៅប្រកបរបរចិញ្ចឹមជីវិតនៅក្នុងសង្គមនោះដែលក្នុងនោះមានមួយចំនួនបានក្លាយទៅជាអ្នកដែលមានទ្រព្យសម្បត្តិស្រុកស្ដម្ភនៅក្នុងស្រុកនេះក្នុងនោះក៏មានឪពុករបស់កូនម្នាក់ដែរដែលជាអតីតសិស្សរបស់ពុកពុកផ្ដាំកូនទៅប្រាប់លោកពុករបស់កូនផងថា ពុកពិតជាអរគុណខ្លាំងណាស់ការដែលលោកពុករបស់កូនបានបញ្ជូនកូនឲ្យមករៀននៅសាលាដែលមានគ្រូបង្រៀនជាអ្នកក្រដូចជាពុកនេះ